អនុសាកូនឡងអូននឹងបងធ្លាប់តែមិនត្រូវគ្នាអូនកាឆ្នាំដល់បងខ្លាំងនឹងពុំងាតើអូននៅចាំបានឬទេពេលដែលតាមស្រឡាញ់ដំបងអូនជាបងស្ទើរតែរៀងរាល់ថ្ងៃហេតុផលទាំងនេះហើយធ្វើឲ្យហារតីរត់តែស្ខ្លាញ់អំពើល្អដែលធ្វើដឹងអូនបានឲ្យអូនទន់ចិត្តកាព្យាយាមចេញពីដួងចិត្ត